បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយចង់ចែករំលែកដល់អ្នកគ្នាអំពីការកំណត់ចំនួនទឹកលុយនៅលើ QR code នៅពេលយើងចង់ឲ្យគេបាញ់ពីយើងហើយឬក៏មួយក៏ដើម្បីកុំឲ្យមានការភ័ន្តច្រឡំនៅចំនួនណាមួយអ្នកគ្នាអាចទៅតាមដានជាមួយខ្ញុំបាទពីខ្ញុំនឹងធ្វើវីដេអូនេះអំពីការកំណត់នៅលើកងធនាគារ Aclida តែម្ដងចឹងអ្នកគ្នាចូលទៅក្នុងកងធនាគារ Aclida របស់អ្នកគ្នាមកតោះមកអ្នកគ្នាចុចកន្លែង QR code ពណ៌ក្រហមនេះតោះទៀតយើងដាក់កំណត់ចំនួនទឹកប្រាក់ដែលមានសញ្ញាដែលនៅចំកណ្ដាលបាទធម្មតាថាយើងចង់ឲ្យគេបាញ់1000លើខ្មែរចឹងនេះខ្ញុំចុចលើ QR code កងដុល្លារលើខ្មែរយើងមកពី1000យើងចុចយល់ព្រមចឹងគេបាញ់មក1000ហើយគេចង់បាញ់លើពីហ្នឹងក៏មិនបានដែរនេះយើងកំណត់ដើម្បីកុំឲ្យមានការភ័ន្តច្រឡំពីស្ដាមសម្រាប់វីដេអូរបស់ខ្ញុំបានមានប៉ុណ្ណឹងបើសិនជាបងប្អូនមានចម្ងល់អាច comment បានហើយកុំភ្លេចជួយ follow page និង subscribe channel YouTube ខ្ញុំបានមួយផង Super Deal សូមអរគុណ